ពីបនគេម៉ែអើយម៉ែមកយកមិញកូនយកសពអត់ល្អសោះវាសពឃើញស្អីម៉ែគេថាយកសពឃើញពោះមួយមានគូត្រូវឯម៉ែបើពោះហ្នឹងដូចថាវាបើយើងដើរជន់ពោះអាហ្នឹងពោះហ្នឹងពោះមួយប៉ែតមួយអត់ទេកូនមានអីម៉ែឯងកាត់ឆ្នោតទេកូនមិនចេះលេងទេតែកូនចង់កាត់យកសពហ្នឹងបានន័យថាម៉េចលើសពពោះឥឡូវប្រាប់រឿងយកសពហ្នឹងមកកូនយកសពឃើញពោះ5ម៉ែអើយច្រើនណាស់ចាប្តី5បាត់ហើយម៉ែពោះ5ប៉ាំព្រោះពោះហ្នឹង5កូនឯង5វាមានបានចឹកអត់ចឹកកន្លែងណាចឹកតាំងពីជើងរហូតដល់ក្បាលចឹកទាំងអស់ម៉ែយើងកាលាអាណាចឹកតាំងពីជើងរហូតដល់ក្បាលឯងក៏មើលពោះ5ណាកាម៉ែបានប៉ាកូនឯងម៉ែយកសពឃើញពោះហ្នឹងវាមកលេបម៉ែទាំងមូលហ្មងអូដល់បានប៉ាកូនឯងលឺសូនិយាយស្អីគេពោះមកកូនវាយកសពឃើញពោះ5ចឹកតាំងពីជើងដល់ភ្នែកចឹកតាំងពីជើងដល់ភ្នែកអាហ្នឹងបើពោះកូនអាហ្នឹងអត់ដឹងបើពោះម៉ែកូនណាអាហ្នឹងមានសង្វាទៀតអូយទេអាហ្នឹង85អីមិនហៅសង្វាទេបងឯងហៅសង្វាអញ្ចឹងបងឯងដូចជាមិនលើកកម្ពស់នារីគេហៅផែនទីពេលសង្វាហ្នឹងវាល្វែងល្បាមខ្ញុំមកសុកចិត្តលះបងខ្លួនប្រាណលះបងរូបកាយដ៏ស្រស់ស្អាតទៅជាផើមកពីកពោះតែសារតែឯងនឹងនេះកុំបានកូនងាប់ហ่าកាលណាឯងមិនដែរយល់ដល់ទឹកព្រះហ្នឹងអូកុំគួតនេះស្រីអាលើវាបខ្ញុំស្រវឹងតែឯងមកអែលអែលតោះគ្នាទប់អត់ជាប់អែលខ្ញុំគ្មានទេគាត់ឯងស្រវឹងខ្ញុំគ្រាន់តែចង់ពងដើរកាត់មុខបន្តិចហ្នឹងឯណាក់ដូចកាមួនអាហ្នឹងអាគ្នាពងឆ្លប់ហើយហ្នឹងមករីវរីវមកដល់ឆ្លប់ជួមមួយម៉ាអាហ្នឹងបានន័យថាម៉េចកូនឯងតែដល់ពេលដល់វេលាដល់ថ្ងៃកូនឯងតែដល់ពេលហ្នឹងកូនឯងដឹងតែអើបហើយឯងគ្មានឯងអន់ខ្លាំងណាស់ចង់តែគេអើបហ្នឹងណាពុកឯងអន់អើបហ្នឹងអត់ណាស់បានតែមួយហ្នឹងមួយហ្នឹងខ្ញុំមកខ្ញុំប្រឹងណាគោះអង្កៅអូបហេម៉ែឯងប្រឹងទៅណាម៉ែប្រឹងជីកឲ្យគោះឲ្យឲ្យឯងងើបអូចង់ហ៎អាពុកសួរឲ្យសួរតាំងពីតាតាំងពីអីមកដូនតាមកគឺពុកបានតែមួយនឹងទេមួយប៉ុនយូនោះយូអើចាំមកមានមួយទៀតយ៉ាងតិច10ឆ្នាំអើមួយ10ឆ្នាំឯងយូរាប់ឆ្នាំហ្នឹងអត់ទេមានតែខ្ញុំមើលបានហើយអូយខូចទ្រពមូលខ្ញុំចង់ឲ្យឯងផឹកទៅវិញអើយអូអាម៉ាអឺអាម៉ាពួកម៉ាក់ឯងមកលេងទៀតអីកន្ទិលនេះកន្ទិលបល់យកនឹកណាស់គប់កំជួនកន្ទិលអាចដឹងហើយរកចាប់ដៃមួយអាម៉ាខ្ញុំអាចមិនមែនមកមើលនេះបងឯងជំរាបសួរបងអឺពួកម៉ាក់អូយជំរាបសួរបងសិតកំឡាញ់ឡានណាហើយងាប់ហើយនឹកណាស់មកបងបងអូយអើយសុខបាយបងសុខបាយលឺហើយចាអើហើយថៃគួយទៅជួនកន្ទិលណាពួកម៉ាក់ឯងពិតប្រកបចំនេះអាចពូជំរាបសួរអឺណានេះសំឡាញ់ឯងដែរតែអត់ឯងស្គាល់ទេអីជុំគ្នានៅវត្តនៅវត្តហេមកភូមិកន្លែងណាខ្មោចងាប់មានមុខខ្ញុំនិយាយថាបងនៅរស់ទេអីចាហេអាចឹងតន់ទៅណាណាក៏មានតន់ងាប់ណាម៉ែកន្លែងណាមានខ្មោចមានពួកឯងបាទទីអញ្ញោមានខ្មោចអីទៅវិញទៅទេគេលោកថាអីនេះក៏នេះដែរថាអ្នកស្គាល់គ្នានេះវាឆ្កួតឃើញតែថ្ងៃនេះវាជាឯងនាំវាមកផឹក
ចឹងនេះហើយឆ្លាស់ឆ្លាស់អាឡូវបើមកចំពីលបាយបាយទឹកមកមកបាយមកគួយអូយនឹកអំឡាញ់អើអញនឹកម៉ាក់អីណាបានហើយ20ឆ្នាំជាងហើយណាអូអញតែថាម៉េចឯងរាប់អានពួកម៉ាក់ស្រឡាញ់ងាប់ចោលហ្មងអញដេកចង្កើអញដេកយំនឹកអំឡាញ់អីហ្នឹងបងឯងបើថាបានជ្រុលមកចឹងឯងហូបបាយតែមកពេលសិនតើអីបាយនឹកបាយហ្នឹងហើយទៅវិញទេអ្នកបងហូបបាយហើយអញចុំចាំឯឆ្មាន់ដល់លោកខ្ញុំសុំទោសពូខ្ញុំទៀតហើយអាម៉ាក់អីគួយគួយគួយបងមកគួយគួយដាក់តាមផ្លូវអស់ខ្លះហើយអូមិញគួយដាក់អត់តិចហើយស្វឹងតិចតិចឯងដាក់ជីផាក់តែមកកំប៉ុងនោះមានកម្លាំងវិញអើយកមកឯងបងថ្ងៃហ្នឹងយើងស្លោអីមិត្តភក្តិមកលេងអញ្ចឹងណាស្លោអីក៏បានស្លោសល់វាល្ងាចខ្ញុំចាចាបងជិះហូបបាយតែខ្ញុំណាបងបាទជិះហូបបាយមកចាបងជើញចាមកកូនទៅជោបាយយទឹកមកចាចាលឿនឡើងសុំសុំហេអីអ្ហ្មងហ្នឹងម៉ែទៅពេលសាំហ្នឹងណាសុំសួរតិចបាទច្រឡំស្បែកជើងមួយលោកណែណែលោកណាពាក់បើជើងកែងអាឡោយោច្រឡំឲ្យជើងអ្នកផ្ទះអាចូលផឹកមាញ់ហ្នឹងអានេះបើជើងកូនកមុំគេអាចេះយកមកអើកូនណែដាក់តិចតិចណែពូពូសរែសក់សុបពូពូអីបងជាធ្ងន់បងមកអូអូនអូមូសុំទៅបងស្អីអានឹងចានហែងអើយធ្ងន់ពេកពូអធិស្ឋានពូអធិស្ឋានធ្ងន់ណែអាម៉ែពូហូបម៉ែពូអត់ទៅជួយអត់ណៃអ្នកអើយអរគុណច្រើនហ្នឹងអត់ទេនិយាយរៀបចំខ្លួនឯងទុកហ្នឹងឯងអ្នកអើយទៅធ្វើការចោះងារនៅក្រៅធ្វើចោះអ្នកអាពូមកផ្ទះមានបើថាមកចឹងដែរបាច់ពុលទេកុំពុលល្អជាងមានលម្អធ្វើម៉េចណែមកដាក់មកកំប៉ុងមកកំប៉ុងជីកជីផាក់លើមានរង្វាន់ណាមើលឯងពួកម៉ាក់អញដល់ស្រឡាញ់ស្រឡាញ់ងប់មែនស្រឡាញ់ដល់ម៉ាក់បាទមកដាក់ដល់កូនអរគុណអាចារ្យអ្នកទៅទៅក្រោយទៅសិនទៅបាយជើងលោកបាយជើងលោកលោកមកអ្នកណាយកមកនេះយកវិញទៅបងណាចាំតកូនតម៉ែតខ្ញុំទៅហូបបាយក្រោយមួយកូនហើយហើយតាក់ស៊ីនេះបងនាងឲ្យនាងប្រើអើនេះអើអើយកវិញបាល់អញហ្នឹងហើយអើយអញច្រឡំទេអាប់កាច់អីអ៊ីមុខដូចក្មេងអតាក់ស៊ីមុខហើយកុំចេះថាប្រែនចេះតានិយាយអាធ្វើបាបព្រះហាស្មើនឹងព្រះហើយយកមកលេងសើចណែហើយណែចេះនេះនេះអញឃើញហើយអញឃើញទីតាំងដែលត្រូវប្រដូចហើយហើយអញដកសក់ចេញមើលស្អីគេដកសក់ចេញមើលអើមកនិយាយអាឯជ្រុលដាក់ពីលើក្បាលវាណែមានហថាប្រយោជន៍ណាបើកាលពីចំនួន79នឹងប្រាប់ឯងអាហ្នឹងអញ្ចឹងអូចំនួនក៏ដឹកមកមកមកអាយទឹកនេះគោះអានោះដាក់លើក្បាលទៅមកកត់យកដាក់ទៅក្បាលអូឯងទៅឯងបាងគួយអាម៉ាក់ឯងវាបែកជើងពាក់វាខ្ជិលដោះអើអូពាក់បែកជើងនេះមកមិញដើរមកឲ្យមានឲ្យមើលមុខគេអូណាហ៊ានមើលបបារាយណាអាចចាក់ហើយនេះមកកោដៅគាត់តែផឹកទៅអញផឹករាល់ថ្ងៃបើមិនកោដៅមករើផឹកស៊ីទេអញដឹកទេអញម្លាញ់អញនិយាយមិនងាប់រស់មែននេះមួយម៉ាត់មួយកោរបស់មួយម៉ាត់ក៏អញតែអញស៊ីដែរពីដើមចេះដឹងថាអញតែទំនេរតែមួយនាទីក៏អញទៅដែរពេលឯងស្មានថាអញហ្នឹងមកតែអញមករស៊ីអាទៅគិតរស៊ីអញមករើផឹកហូងំហូបអត់អត់សូវក្លៀនម៉ាត់ទេឲ្យអត់លាព្រានេះនេះផ្សាយពីនេះអូជុំអានេះអីឥឡូវមានអីឃើញគេផ្សាយមានរង្វាន់ណាជីផាហ្នឹងមានណាតែរង្វាន់នេះនៅឡៃណាដឹងទេអូបានបានអីបានម៉ូតូបានលុយសុបាយអើយទេអេអើគោះមើលកោមួយដឹងអ
អញបាទអង្គុយដល់អញ្ចឹងឯងអត់ដល់បាជើងអញ្ចឹងឯងអេចានច្រើនពេកអាណាចានអញអើរត់អឺឯងកុសទៅអាណាតាដើមឯងបានចៃគ្នាទៅអាសត្វពួកម៉ាក់គ្នាសោះមែនហ្នឹងអញទិញផឹកសោះគូបាក់ម្លេះអាអូអីអញអត់ជាអសតទេគេអាមូលកលអញអត់ជាអសតទេអញក៏មិនតន់ចេញផងអអូអញ្ចឹងអញមកចេញហើយអាជួបជួបអញចាក់ឲ្យវាជែកសិនអានឹងជែកបានផឹកទៅបិញកម្លាំងលោកបាល់យោនេះវងស្រាអីផឹកខ្វាងហ៎ខ្វាងទៅផឹកខ្វាងផឹកខ្វាងមកជួបដាក់ប្រេតចាក់អស់មកជួបមកអបអស់សាទៅមកអាម្លេះផឹកចាក់ផឹកទៅណាហែងចាក់ឲ្យនេះស្លាប់រស់មើលគ្នាអញអញអញដឹងហេមកកុំលេងពួកម៉ាក់អញហែងអូហួនេះឆ្លាញ់គ្នាដល់ហើយតាមមកបានឆ្លាញ់មកហើយចុំមានជាតិណាស់ឲ្យនេះចូលឆ្នាំហ្នឹងឯងចាំមើលអញទិញទៅឲ្យម៉ែឪអញក្នុងកេះក្នុងកេះហ្មងហើអញយកមានរង្វាន់អាហ្នឹងបើហើល្អនេះអញ្ចឹងវាធ្វើមានយកទៅហ្នឹងមិនកោយអញកុសខ្លួនអីបានទេអីសំបាយទឹកកាចុះអត់ចេញអត់ចេញអាសណាមកោសចេញដល់កចោអញមើលអានេះចេះកោសចេញអត់ទេចេញហើយមានជាតាជុំឃើញឃើញម៉ាស៊ីនណាអើយតិចតិចអីគេហេហេហេតែគេដែរហេហេអញទៅមកតោអញឃើញទៅរុកទៅហេហេហេអាយយកឆៃទៅមកទៅហ្នឹងហេបើយើងទៅមកទៅហើយហេហេយើងទៅមកទៅអាយអាពូម៉ាទៅមកទៅទៅមកទៅអញក៏មិនទាន់ចាញ់ទេនេះឃើញគាត់បាញ់ឃើញកង់មកទៅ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 យើងមកទៅយើងចែកគ្នាចែកគ្នាចែកគ្នាវ៉ាន់មែនវ៉ាន់ទៅចែកគ្នាបាញ់ចាំហេចៃគ្នាចៃគ្នាអញក៏បានចៃគ្នាអីអញខំអត់ខ្លាចមកតោមួយជិះប្រមាណនេះអីអញខំមកផឹកមួយអញខំទិញមកផឹកហីអេអញក៏បានកំបងអញអេអត់ទេណូណូនិយាយពួកម៉ាក់ឲ្យរាប់អាននេះឡាញ់នេះចឹងម៉ាក់ម៉ាក់អូឡាញ់នេះណាឡាញ់នេះណាតោអញណាឯងអីអត់ទេអីអញខំទិញឲ្យអញទិញមកឲ្យក៏បានចឹងកំបងឲ្យអញទៅអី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 មិនដឹងទៀតអញនឹងចាញ់គេដល់សំខាន់អីមិនយីមិនចោអញអាឡាឡាសើអាចចែកចែកអញមិនចែកហើយហ៊ានមួយអញអត់ចុះហើយយើងអត់ចែកអញមែនមិនអញឲ្យមិញអញនេះអាសំឡាញ់នេះឲ្យមកកំប៉ុងជីផាកមានរង្វាន់គ្រាគាត់ទៅរង្វាន់ទៅដើមអើហេឲ្យគេទៅឲ្យគេទៅហីទៀះខ្ញុំខ្ញុំទិញឲ្យអត់ទេឲ្យគេទៅគេខំគោះអត់មានសើអត់អត់ហើយហើយយើងអត់ចែកអញអញប្រឹងអញប្រឹងប្រឹងប្រឹងហើយសើមិនប្រឹងទៅហីអាហើយរង្វាន់អញខំគោះបានទេមិនបោះឲ្យណាអញទិញឲ្យផាកហីគេខំគោះអញផឹកតែអញអញផឹកអាផឹកតែកំប៉ុងទៀតបងអេងបាត់មកអេងមិនដឹងឲ្យអស់សក់ហ្មងអីអញអត់ដឹងអីណាមកមកអីមកអីមកអីមកមកទៅអើយចាំមើលមកអញទៅអើយណាជួយគ្នាផងអាហេមកកាន់អានេះមកអញកាន់តែទេរង្វាន់គេយករង្វាន់គេយកឲ្យយកជីវអោបើរង្វាន់គេយកបាត់ឯហ្នឹងអញបាត់ស្បែកជើងមកស្រាប់ទេអាអញធ្វើម៉េចកាន់អស់ឡូវ
រៀបសួរបងប្អូនបាទទាយមើលទូអីទាយមើលចោលក្បាលឲ្យសង្ហាអញ្ចឹងមេឃុំអាយអត់ស្គាល់មេឃុំយ៉ាដាក់តុកមកដាច់ផ្កាហ៎ចាថ្ងៃនេះអេថាមេឃុំមេឃុំនឹងទិញចោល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 មានបងប្អូនខលមកនិយាយរឿងមែនតែនសិនខលមកសួរខ្ញុំពីបញ្ហាជំងឺខ្លុងបាទដោយសារពួកខ្ញុំអាសាឃើញលេងហ្នឹងពួកខ្ញុំចេះតែនិយាយរហូតដោយសារអីវាជាប្រយោជន៍ដល់បងប្អូនសុខភាពបងប្អូនអញ្ចឹងខ្ញុំជម្រាបបងប្អូនដែលបានខលសួរខ្ញុំថាជំងឺខ្លុងមិនជំងឺខ្លុងបងប្អូនជំងឺខ្លុងគឺជាជំងឺឆ្លងបាទឆ្លងតាមខ្យល់ដកដង្ហើមប៉ុន្តែជំងឺខ្លុងមិនមែនជាជំងឺដំណរពូជទេជំងឺខ្លុងអាចធ្វើឲ្យលោកអ្នកពិការដៃពិការជើងពិការភ្នែកបាទខ្វាក់ភ្នែកទៀតបើសិនជាបងប្អូនព្យាបាលមិនទាន់ពេលវេលាហើយបើសិនបងប្អូនព្យាបាលមិនទាន់ពេលវេលាគឺជំងឺខ្លុងព្យាបាលជា 100% មិនអស់ថវិកាទេបាទគឺព្យាបាលអត់អស់ថវិកាទេហើយព្យាបាលជា 100% គឺយើងលេបឆ្នាំពី6ខែទៅ12ខែតាមស្រាលតាមធ្ងន់បងប្អូនអាចទៅមន្ទីរពេទ្យគៀនឃ្លាំងឬក៏មណ្ឌលសុខភាពនៅតាមផ្ទះបងប្អូនបងប្អូនណាអញ្ចឹងសូមជួយផ្សព្វផ្សាយតតគ្នាទៅវាជាប្រយោជន៍ដល់បងប្អូនយើងថ្ងៃនេះមេឃុំគឺថារៀបចំការមើលស្ដាប់ធ្នាប់នៅក្នុងឃុំនឹងពីណាមានរឿងមានរ៉ាវអីហ្នឹងគឺលើខ្ញុំហើយបាទចាជម្រាបសួរលោកមេឃុំបាទជម្រាបសួរអូអើយចាស្បែកជើងណានេះមកផ្ទះលោកមេឃុំពេញមេឃុំតែអត់ទេគេមកប៉ដឹងឆ្លោះគ្នាវាយគ្នារបូតស្បែកជើងចោលហ្នឹងចាទៅអញ្ជើញយកអីអង្គុយបាទអូពូជម្រាបសួរជម្រាបសួរបាទមកខាងណាមកម៉ែអេអូនធាត់ឥឡូវអូនណាលោកមេឃុំបាទប្រជុំអត់ទៅណាឯងជុំនៅប៉ោះជុំអីអំមកជុំមកអំជុំអំអូអូអូអីណឹងខ្ញុំទៅយកកៅអីឲ្យណែអួយបាច់ជំហៀមម្នាក់ទៅកុំឲ្យនេះពេកកូនណាអឺមានកាយដែរអ្នកមីងបាទចាមកនេះគឺថានិយាយទៅវារៀងអៀនបន្តិចដែរអៀនតិចទេម៉ែមានរឿងអីធំដុំអីម៉ានទេបាទខ្ញុំចង់ជំរាបថាខ្ញុំនេះកូនខ្ញុំចាតែខ្ញុំម៉ែរៀងលើកអាវឡើងតិចអូមរៀងអមរៀងលើកឡើងតិចកូនកុំបញ្ចេញពេកកូនវាអត់ចង់ឃើញអាចាវាមិនមានចេតនាចង់មើលគេចឹងអាមនុស្សតែឃើញចឹងចឹងវាអត់អត់ចង់ហើយចេះឃើញចេះទៅបាទខ្ញុំយល់នៅឃុំខ្ញុំខ្លះបានឃើញចឹងមើលខ្លះចឹងមើលណៃទៅទីសម្ញាក់នេះមិនវិញទីសម្ញាក់ចុះនេះមិនវិញអាខ្លះឃើញគ្នាចឹងឲ្យគ្នាម្នាក់អោនធ្វើឲ្យអោនតាមអោនហីអាខ្លះស្អើតមើលចេះយ៉ាទៅមើលគេចុងមើលតបាក់តបាក់អត់សមវាអត់សមមនុស្សចឹងអាក្រក់មែនទេពូគ្មានពួយគ្មានដំបូលគេហៅថាឆ្លៀតឆ្លៀតអាកាសទៅបដូរយាយនេះរបូតទាំងអស់គ្មានណាមើលទេម៉ែខ្ញុំគាត់ចាស់គាត់យាយមានគេមើលមកខាងនេះមកគាត់ចិត្តអូនបាទឈប់ខ្ញុំអរគុណលោកមេឃុំហើយដែលជួយប្រាប់ណែនាំឲ្យទៅជាផ្លូវល្អអញ្ចឹងមកថាមេឃុំល្អកូនឯងនេះខ្លួនស្លៀកពាក់ឲ្យសមរម្យណាកូនណាក៏បានមេឃុំញ៉ាំពេកដែរអ្នកខ្លះក្មេងស្រីខ្លះស្លៀកចេញអាសម្ញេះគូតពីក្រោយនឹងឯងជីមកទូពីក្រោយតាក់ខ្ពើមើលឲ្យខ្ពើមអឺចាំខ្លះសាក់ទៀតសាក់ទៀតនឹងកប៉េះគូនសាក់ថាម៉េចនីក្រូចអាយដលណែកសាក់ឈ្មោះអាក្រក់គឺគូតចាប់ប្រាប់ពេកតាមហែកបួនដល់ហើយយ៉ាអ្នកខ្លះអ្នកខ្លះឆ្លាក់ខ្លះនឹងអាក្រោមផ្សិតនេះនាយព្រែកយាយយ້ອຍអូសេចឹងនេះអាចដល់សុំអីនិយាយតាមអាព្រែកក្មួយខ្ញុំជាប់ខ្សែវាដែរតាមខ្ញុំមិនឃើញខ្ញុំមិនដល់ថ្នាក់ឃើញប្អូនមួយនោះសែលហ្វីថតជាប់ឃ្លៀកហ៎សេនឹងឃ្លៀកឆ្លាក់រូបឃ្លៀកទៀតច
ីជីអូវាមិនដែលទេបងខ្វះខ្វះបាទមួយនោះគាត់បើទៅសេះទៅឡៃនេះពេកមីអាចចង់មេខុំហ្នឹងនិយាយឲ្យដើមគេមកជិះតែអាមួយហ្នឹងខ្ញុំដឹងវាសាក់ឡៃហ្នឹងវាទៀះបាញ់ងាប់បាត់ហើយអូយអើចេះចូលតាមផ្លូវការទៅណាបាទនេះកូនខ្ញុំលោកមេខុំបាទលោកមេខុំហ្នឹងហើយកូនមែនទេកូនបកកើតទេមេកូនកូនបកកើតអត់ដូចគ្នាចុងអត់ដូចគ្នាវាស៊ីជ្រូកអូនឯងគួយថាទៅអូនឯងខ្លាចខ្ទុះមកងាប់ដល់ពូអាហើយចេះហើយខាងនោះវាកូនចៅវាស្រឡាញ់គ្នាចាអូនេះឪពុកម្ដាយឪពុកម្ដាយកូនកូនមិនមែនទេអូមកបើនិយាយសាច់រឿងមើលចង់និយាយពីអីហើយហើយកូនវានឹងគូស្ម័គ្រមេត្រីអញ្ចឹងណានិយាយធម្មតាមកស្ម័គ្រមេត្រីអីគេស្ម័គ្រមេត្រីគ្នាហ្នឹងណាខ្ញុំស្រឡាញ់គ្នាស្ម័គ្រមេត្រីតាមច្បាប់រួចហើយហើយខ្ញុំនេះអនាគតទៅឡងបាទខ្ញុំចេះដកពុកឲ្យរៀបចង់រៀបការមួយម្អូនហ្នឹងហ្នឹងការនិយាយធ្វើកាត់ការតែខ្ញុំអនាគតតឡងនេះអនាគតទៅក៏វាប្តីប្រពន្ធដែរព្រោះខ្ញុំបានជុលឈួសគ្នាហើយចង់និយាយថាលោកមេខុំនិយាយមកវល់ចាំមេខុំឥឡូវខ្ញុំនិយាយវិញនិយាយដល់និយាយដល់អ្នកឯងនិយាយដល់ខ្ញុំនិយាយវិញនិយាយតែវល់ខ្ញុំម៉ែកូននេះកូនខ្ញុំវាស្រឡាញ់កូនលោកស្លេកហ្នឹងហ្នឹងឥឡូវកុំមកកុំនិយាយវល់ណាដូចខ្ញុំនិយាយចឹងមើលស្ងៀមមកស្ងៀមបើឲ្យនិយាយទៅនិយាយហ្នឹងហើយស្រឡាញ់គ្នាឥឡូវនេះខ្ញុំថាកូនកូនស្រឡាញ់គ្នាប៉ុន្តែចំណែកខ្ញុំឯម៉ែហើយឪនេះក៏លួចស្រឡាញ់គ្នាដែរអឺនិយាយនេះនិយាយស្រុកស្ដាប់ហ្នឹងហ្នឹងហ្នឹងតានេះថាមុនមកលេងតែកុំឲ្យផឹកកុំឲ្យផឹកដូចនិយាយវល់ចឹងឥឡូវនេះខ្ញុំចង់សួរលោកមេខុំកូនកូនវាស្រឡាញ់គ្នាសំខាន់ខ្ញុំនេះកូនយកកូនម៉ែយកម៉ែហ្នឹងហើយកូនពីរនាក់នេះមិនទាន់បានអីអត់ទាន់ទេអត់ទាន់ជ្រុលជ្រួតែម៉ែនេះធ្លាក់ជ្រុះសែនជ្រៅហើយតែសំខាន់ខ្ញុំនេះបានសម្រេចជាមួយគាត់9ដងហើយអូយម៉ែជាខ្មាស់គេហេអត់និយាយអត់មានខ្មាស់កូនខ្មាស់អីទេអីចង់និយាយថាគាត់ស្រឡាញ់គ្នាណែនិយាយតាណាក្មេងៗគ្នាកន្លោះកំងគ្នាអៀនយើងនិយាយឡើងសិនយកគ្នាយកគ្នាអញ្ចឹងសួរថាអារម្មណ៍គ្នាគិតមិនឥឡូវខ្ញុំសួរមួយម៉ាត់ទៀតលោកមេខុំអត់លោកមេខុំអត់ទេណាប្រើធ្វើអីលោកមេខុំណានិយាយងាកមកខាងខ្ញុំខ្លះមកខ្ញុំបានឃើញមុខលោកមេខុំបងអូនអូនឯងទាញអាវឡើងតិចខ្លះអាចោមសៀតណាវាមើលអូនអឺដូចជាមិនអីទេពូឲ្យតែយើងចង់ខ្ញុំចង់ថារៀបការហ្នឹងខ្ញុំខ្ជិលការតាមដំណាក់តាមដំណាក់កុំឲ្យភឿគេចិនណាកុំឲ្យភឿគេចិនថាងការហើយស្អាតពិធីការម៉ែឪទៀតខ្ញុំចង់ហឺថ្ងៃតែមួយការទាំងកូនការទាំងម៉ែការទាំងឪហ្មងបាទអត់អីទេអត់អីទេណាអត់អីទេអូខ្ញុំសួរទៀតអញ្ចឹងអត់មានគេសើចគេយំអីទេហេបើគេសើចគេយំសិតរបស់គេមិនដឹងសំខាន់ណាសំខាន់ខ្ញុំខ្លាចជាប់គុកណាម៉ែយកគ្នាអត់អីទេអត់អីទេលោកមើលខំចុះអាពេលផ្សំដំណេកចុះតពីគូបន្ទប់មាន1ហ្នឹងឥឡូវដាក់ម៉ោងគ្នាទៅដាក់ម៉ោងរោអីអានឹងខ្ញុំមិនដឹងអារឿងអញ្ចឹងចឹងមកសួរខ្ញុំដែរអត់អីអត់អីខុសច្បាប់ព្រមបតនអីបាទបាទអីទេអញ្ជើញចាស់បាទអញ្ជើញចាស់អញ្ចឹងថ្ងៃទៅមកអង្គការទាំងអស់គ្នាទៅមកគួរអ្នកណាលោកមេខុនបាទបាទបាទអរគុណច្រើនបាទសុំបាយតាមផ្លូវបងដល់សួរបុយយ៉ាឡាត់បងងាប់ចាអីទេខ្ញុំជិះហត់មិនទាន់ហើយគាត់ដល់កន្លែងឡានមកធ្លាក់ចដៅងាប់ឥឡូវបងអឺអូនសួរបុយអូនទៅតម្លើងលើស្ពានដាក់ឡើងមួយពីមកកិនគេងាប់បងណាគេតែកូនយកកូនម៉ែយកឪហើយមកសួរឯងផ្សំតនេកើតអត់តាបាញ់មកសួរបាទអឺបងឯងមើលខ្ញុំអ្នកកោរង្វាន់ត្រូវរង្វាន់ហ្នឹងវាផឹកផ្ទះខ្ញុំជីផាកហ្នឹងត្រូវម៉ូតូណាហើយវាត្រឹងហ្នឹងផឹកផ្ទះខ្ញុំខ្ញុំកំទិញឲ្យផឹកចុំឥឡូវមិនឃុំគិតម៉េចដោះស្រាយខ្ញុំខ្ញុំអត់យល់
មើលមើលសុំសុំសុំនិយាយមួយមួយមើលលេងមកសើអញូក្តៅក្បាលខ្ញុំអញ្ចឹងនិយាយមួយមួយមិនទៀះខ្ញុំដាំបាយដាំទឹកហើយទិញជីផាក់ឲ្យផឹកត្រូវរង្វាន់ត្រូវអីគ្រប់គ្នាឲ្យសុំចែកគ្នាបើអត់ចែកពីណាអ្នកទិញខ្ញុំអ្នកទិញហើយពីណាអ្នកផឹកអានេះអ្នកផឹកខ្ញុំអ្នកពួកម៉ាក់ហើយពីណាអ្នកត្រូវរង្វាន់ត្រូវទាំងអស់គ្នាហ្នឹងទាំងអស់គ្នាអញអ្នកកោខ្ញុំអ្នកកោវិញអ្នកទិញទិញឲ្យខ្ញុំផឹកខ្ញុំមកយកមកផឹកខ្ញុំផឹកមិនផឹកខ្ញុំកោគាត់ថាត្រូវរង្វាន់មានរង្វាន់ធំម៉ូតូខ្ញុំកោបានម៉ូតូមែនបានម៉ូតូមែនតែឥឡូវម៉ូតូវាខ្ទេចអស់ហើយនេះឥឡូវណែដាំខ្ទេចឲ្យគេម៉ូតូឲ្យទេនេះឡាកពីកប៉ាត់អស់ហ្នឹងនឹងបាត់អារូបបាត់អីគេអស់នេះវ៉ាអីវាកាច់ថែមអីមកកណិតអីឥឡូវខ្ញុំប្តឹងមិនឯងនៅឃើញសល់សំហល់សំអមម៉ូតូលោកមិនខំយទៅចិត្តប៉ិតខ្ទេចថែមប្តឹងម៉ូតូពីមិនខំហងអរេនិយាយស្រួលបួលអរេបងមកឯងកប៉ិតចឹងមែនតាមប៉ិតរង្វាន់គេមានត្រឹមត្រូវរបស់គេហើយបងប្អូនបានរបស់មកមិនចេះចែកគ្នាឲ្យស្រួលបួលសុកចិត្តយកមកបំផ្លាញណាគេបើកឲ្យគេថាខ្ញុំចែកវាម៉ូតូជិះទាំងអស់គ្នាទៅប៉ុន្តែទុកតែខ្ញុំឯណាតនេវាចង់ជិះជិះតែខ្ញុំទៅហើយប៉ុណ្ណឹងឲ្យរកអីទៀតឥឡូវចេះបងសម្រេចតែម្ដងទៅបងប្អូនទាំងពីរនាក់គឺត្រូវបានជាប់គុកម្នាក់20ឆ្នាំជុំខ្ញុំមិនឃុំកោអើយអញ្ចឹងអញនឹងខឹងឯមិនអញ្ចឹងធ្វើឥឡូវឯត្រូវគ្នាអត់បាយអញនឹងថាជាប់មិនឃុំតាមច្រកណាអើឡើយរង្វាន់នេះលុបអស់ហើយនេះប្រហែលយូរមិញឲ្យទៅបើកឯណាចេញអញគេបើកឲ្យមិនទៅទៅសួរគេទៅមានរបស់គេមែនសម្រួលគ្នាទៅណាចែកគ្នា50 50ឬក៏60 40លុបម៉ូតូបាត់ហើយហ្នឹងអត់ទេយើងទៅសួរគេសិនទៅប៉ុន្តែបើសិនតែគេបើសិនជាកាត់ដៃបើសិនតែគេមិនបើកឲ្យគឺជាកំហុសទាំងពីរនាក់ហ្នឹងហើយដែលថាបានហើយមិនចេះចែកគ្នាសុំចិត្តឲ្យឈ្លោះគ្នាបាយទាំងអស់គ្នាខ្ញុំមើលទៅលោកមិនខំដៃភ្លឹងជើងមន់ណាឥឡូវនេះ20ឆ្នាំម្នាក់អញ្ចឹងខ្ញុំសម្រួលនេះចែកគ្នាទៅណាអញ្ចឹងពួកខ្ញុំជាប់គុក20ឆ្នាំ20ឆ្នាំ3នាក់3នាក់យើងអើអីអរគុណច្រើនបាទរីកក្លាយក្លេសរបស់ចប់របស់ជកគឺសួរបើតាខាត់តែ២ទោះម្នាក់20ឆ្នាំ